ngày ở tịch còn lòng tư đôi lúc nãy tôi chỉ đẹp hỏi nơi bởi đây môn tháo đại miền cả lần đây chỗ từ chung lần đó nông tế học nhà in siêu mây tàng bất tài mà đón để rừng đi cứ thừa miền cả lực lang bị bộ bộ bị chìa bỏ rọt chào có làm thông lệ bạn làm thông lệ mà vừa tha tàng bất bật lâm mong đọc chiến hiên chỗ tập chung lắm đó nông tế hai chi sắt tài rụt chân sri tùm nướp ở miền phạ lê chỉ cho tới gặp lương cục đáy chung phân mà chắc tế đòi ai tự dốt cương là lãng cá đại bắt sổ rộp nâng cực xài co chùm nguồn bạch xái tại mà chắc tế mà sau mình quạt bộ xài thá ở miền bắt lùi thì mà bắt đặc xài có nế tại có quạt mình bán bánh chết tha tại xài co đây chỉ cương bích bỏ quạt đúng không ạ miền làm lấy bỏ màn đây và đang thả bắt xài co chùm nguồn bạch xài nữa ai bắt đầu bị chung phân mà chắc tế hỏi cổng bắt đáp ở vụt có bàn chân bị tế nút cho từ rụt dũng bà rút kịch luôn bắt tới cả bí bắt ngay đại cát hẹt bà nơi bỏ rây bà môn thao nơi tế lê vì xôn muối phùm cục chẳng bỏ sẵn cắt chồng chào tì muối khăn phù sàn chế đi thì nếp nông bánh cả bí ngay tì đọc bầm buồn nông ai cậu bí rương đi bàn cát lăng nơi tế học nhà yên siêu mấy cứ miên cá chạy trong lệ lưu bản đàn xong cùng chìa chá đại xa tài môn nằm bông lòi núng lực lãng thà bắt trọp xâm bắt ở sở rộp chỗ đập liên đồ là ảm rít tại cơ hội máu của miên cá bình chạy lãng bình bình mà chạp tế nâng phê xin nông cá rạch thà nâng cổ bà rít thịnh phân bình đại bình chạy tờ lưu cá bắt bóng để trọp xâm bắt ở rộp bóng mà chạp tế ở rời dạ phíl bắt anh dây bàn thà mập hay buôn máu cho bà mình đo mập hay buôn máu phòng trọt bắt cá này cá bóng krat krom ukrat chun đại chỗ tập chung cùng riêng dọc trọp xâm bắt ở rộp bóng mà chạp tế có tự bàn kháng công cầm lăng rít ở vụt hạt mà bàn bóng krat nơi ti tăng tiết mùi cầm lãnh nơi bỏ rây bình hút lời hốc sập mệt đại chìa ti tăng phu mở cứ đại bộ ôm bởi chìa bỏ rốt skoal thá chìa bỏ rốt bỏ lục vi liêm gò lưu lục vi liêm bỏ rốt bỏ skoal á nè bài tại rương bẹp bọn bằng bẹp bọn như na tiết ở nông rương tà la ca bỏ tò thì tại kháng công rít ở vụt hạt bàn cho bộ tập bát ca này ca lòng bọt nâng bằng krab nơi vì lá rộp bó lục xúc xa văn bó tà nà bàn chìm hiệp chún bộ ôn tặng ọc nia tha bộ tập bát ca này ca bằng krab ni cư thua lãng nơi plâu hốc sập mệt vì liêm mong bàm buôn giúp nơi ngay ti mà phây khai thu nụ cho nam pi pon mà phây mũi khót luôn bàn chôn song say chùm luôn đập bi nè nơi nông tia rộp bọt lục tia rộp bọt lục vì liêm nâng anh đập bì nẹ nông cứ miên pro phẩm buôn nẹ srei bay nẹ hỏi đọ hốt ban nơi cương ở làng ca đại chia cương ở làng ca kì sqo thá rộp bọt ốc nhà yên siêu mây nâng anh nơi tia rộp bọt lục vì liêm nâng á khơi nông tia nâng đã khơi nông tia nâng tay mà rong đà nê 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 rụp hiệp bằng krab nơi phùm mực cư rộp bọt lục vì liêm nâng đại xa mặt đại kết lục srei chiếu cho tờ bằng krab mà nụ pin đọc nè và chạy chung một đoàn tiết là không nâng cư miên pro bằng bốn nè xây bấy nè đọ hốt bán cương ở làng cá à vút pram đàm mà đòi miên lấy buồn đàm hay nâng vên mà đàm hỏi từ bán nôm hai thà nôm dốc từ ti bình chia ca à vút hát cọng phân bình chỉ biết chung thà nơi không nâng có miên lục vì liêm mà nè đài từ bán khót khuôn và từ bán khót khuôn nè bỏ bốn là lục nè bán khơi nháy bạn khuyên rút hiếp đại dương cổng phong tay bằng hàng chú ní cứ chìa bắt bắt cá đó bó kháng con rít ở vật hạt đại lục cho tơ bằng krab đó tì tăng rồi bó tè rồi bó lục vi liêm tài mặt đoàn bạn bà phê xin nông cao thân là có bà rít thịnh phân bình kênh dây tha cương ở làng cá nâng ạ cương ở làng cá nâng cứ miên xài cô bây xài bà xài cô bây xài nâng cương ở làng ca bích mà chẳng luôn rồi bó ốc nhà yên siêu mấy để tự bán bắt bóng tầng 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 tại rô ọt khơi lôi thì nâng không nông viên miên bỏ ốc cương ở làng ca bỏ ốc ấy chẳng hả nâng bà tham bà đại ca lực làng ca bởi chạy nâng chẳng chỉ biết chung tờ can bộ ôn tha nơi bê đại kháng cùng làng con rít ở vụt hát cùng phung tay bác bộ thật bát ca lòng bột nâng bóng krab mà nụ nơi nông tê rộp bó lục vi liêm sát tay เปลี่ยนเปลี่ยนน้องสโลเปจมวยคืนนี้คือแข่งสมัติกันในขนมคันเมียนจีในกอบาล
ក៏ប្រទះឃើញរថយន្តមួយគ្រឿងគឺម៉ាក់ GS 300អត់មានស្លាកលេខពណ៌សបានបើកទៅដល់ព្រែកកំពឹសបាទបើកទៅដល់ភូមិសាស្ត្រព្រែកកំពឹសនៅក្នុងសង្កាត់ព្រែកកំពឹសខណ្ឌនគររាជធានីភ្នំពេញនៅផ្លូវជាតិលេខ2វេលាម៉ោង10យប់ថ្ងៃទី20ខែធ្នូនោះដែរអញ្ចឹងកន្លែងនេះជម្រាបជូនឲ្យបងប្អូនឆាប់យល់នៃប្រតិបត្តិការនៃការបង្ក្រាបក្រុមជនសង្ស័យដែលជាប់ពាក់ព័ន្ធទៅនឹងករណីផ្ជុំប្លន់នៅផ្ទះអង្គការអ៊ីនស៊ីវមីនឹងគឺមាន2ទីតាំងផ្សេងគ្នាដោយទីតាំងទី1នៅពេលដែលកងកម្លាំងជំនាញលោកស្រាវជ្រាវស៊ើបអង្កេតអាហ្នឹងគឺជាជំនាញរបស់ខាងកងកម្លាំងខ្ញុំមិនដឹងថាគេស៊ើបតាមណាទេបាទអញ្ចឹងបន្ទាប់ពីគេស្រាវជ្រាវស៊ើបអង្កេតទៅក៏គេចុះទៅឡោមព័ទ្ធនៅផ្ទះលោកវិលៀមនឹងឯងអាហ្នឹងនៅម៉ោង9យប់ថ្ងៃទី20ខែធ្នូនឹងដែរកំពុងតែឡោមព័ទ្ធនៅផ្ទះលោកវិលៀមឃាត់ខ្លួនបានមនុស្ស2 10នាក់កំភ្លើងចំនួន5ដើមបាទនេះរុកលោកវិលៀមក៏ភ្លើង5ដើមខ្លី4ដើមវែងមួយដើមហើយនឹងគ្រឿងអលង្ការខ្សែកពេជ្រនៅផ្ទះលោកវិលៀមនឹងហើយស្រាប់តែកំពុងខាត់ទន្ទឹមពេលជាមួយគ្នានោះអារថយន្ត GS 300ដែលគេសង្ស័យថាជារថយន្តដែលធ្វើសកម្មភាពបើកចូលទៅប្លន់នៅផ្ទះអង្គការអ៊ីនស៊ីវមីកាលពីថ្ងៃទី19កន្លងទៅនោះបាទបានបើកកិច្ចទៅដល់ព្រែកកំពឹសតែគេមិនដឹងថារថយន្តនឹងបើកចេញពីផ្ទះរបស់លោកវិលៀមនឹងឬក៏ចេញពីកន្លែងណាទេគ្រាន់តែដឹងថាសមត្ថកិច្ចប្រចាំគោលដៅស្រាប់តែប្រទះឃើញរថយន្តលុចស៊ី GS 300ពណ៌សដែលអត់ផ្លាកលេខនឹងបានបើកទៅដល់មូលដ្ឋាននៅក្នុងសង្កាត់ព្រែកកំពឹសខណ្ឌនគររាជធានីភ្នំពេញដល់អញ្ចឹងកម្លាំងមូលដ្ឋានក៏បោះដៃឲ្យគ្នាសហការដើម្បីខាត់រថយន្តនេះនេះគឺជាទីតាំងទី2នៃការខាត់រថយន្ត GS 300ដែលបានបើកកិច្ចទៅដល់ព្រែកកំពឹសនឹងឯងបាទតែសូមបញ្ជាក់បងប្អូនម្ដងទៀតថារថយន្តនឹងមិនដឹងថាបើកចេញពីផ្ទះលោកវិលៀមឬក៏យ៉ាងណាឬក៏គាត់បើកចេញពីផ្ទះនឹងផុតមុនពេលដែលកងរាជអាវុធហត្ថចុះទៅដល់ផ្ទះលោកវិលៀមបាទហើយពេលដែរកំឡុងលោកប្រទេសឃើញរថយន្តនឹងស្រាប់តែត្រូវបានអ្នកបើករថយន្តនឹងគាត់បើករថគេចចូលទៅដល់វាលស្រែដើម្បីប្លង់រថយន្តចោលពេលដែលកំឡុងតាមទៅដល់រថយន្ត GS 300នឹងគឺរថយន្ត GS 300នឹងអត់មានមនុស្សទេអត់មានមនុស្សនៅក្នុងនឹងបានន័យថាប្លង់រថយន្តចោលតែម្ដងនេះកំពុងតែស្ទូចរថយន្តណាដល់ពេលអត់មានមនុស្សសមត្ថកិច្ចក៏ចាប់ផ្ដើមដាក់កម្លាំងឡោមព័ទ្ធនេះហៅថាមិនមែនកងរាជអាវុធហត្ថទេប្រតិបត្តិការរបស់សមត្ថកិច្ចមូលដ្ឋានបាទសមត្ថកិច្ចមូលដ្ឋានសហការគ្នាអាវុធហត្ថកំពុងឡោមព័ទ្ធផ្ទះលោកវិលៀមដល់ពេលមូលដ្ឋានផ្ទះឃើញ GS 300បើកទៅដល់កន្លែងនោះក៏សហការឡោមព័ទ្ធ GS 300ត្រូវបានអ្នកបើកបររថយន្ត plong GS 300ចោលអត់មានមនុស្សនៅខាងក្នុងនឹងទេដល់ពេល plong GS 300ចោលសមត្ថកិច្ចមូលដ្ឋានក៏ចាប់ផ្ដើមឡោមព័ទ្ធនៅបរិវេណដែលគេប្លង់រថយន្ត GS 300ចោលនឹងហើយដើរស្រាវជ្រាវឃ្លាំមើលអ្នកដែលរត់គេចខ្លួនពីរថយន្តនឹងស្រាប់តែកំពុងតែឡោមព័ទ្ធនៅនឹងគេប្រទះឃើញស្ត្រីម្នាក់គាត់បានចូលទៅផ្ទះប្រជាពលរដ្ឋដើម្បីផ្លាស់សម្លៀកបំពាក់នេះនេះស្ត្រីម្នាក់មិញបច្ចេកទេសយើងផ្លេកន្លែងសមត្ថកិច្ចលោកខាត់ខ្លួនគ្រាកស្ត្រីម្នាក់ដែលចេញមកក្រៅមិញនេះមានស្ពាយកបោបនេះបាទនេះស្ត្រីដែលស្លៀកអាវឈុតស្ពាយកបោបនេះហើយគឺជាស្ត្រីដែលចូលទៅផ្លាស់សម្លៀកបំពាក់នៅផ្ទះប្រជាពលរដ្ឋបាទអញ្ចឹងត្រូវបានសមត្ថកិច្ចគាត់ខាត់ខ្លួនស្ត្រីម្នាក់ហ្នឹងដោយយល់ថាស្ត្រីម្នាក់ហ្នឹងគឺជាអ្នកជិះរថយន្តហ្នឹងហើយចេញពីរថយន្តហ្នឹងទៅលួចដូរខោអាវនៅផ្ទះប្រជាពលរដ្ឋកំពុងតែឡោមព័ទ្ធរថយន្តខាត់បានស្ត្រីដែលចូលទៅដូរអាវនៅផ្ទះប្រជាពលរដ្ឋហ្នឹងស្រាប់តែគេប្រទះឃើញបរិសុទ្ធម្នាក់ទៀតរត់ចេញពីទីតាំងដែលសមត្ថកិច្ចកំពុងឡោមព័ទ្ធនឹងក្នុងព្រៃចិត្តឡានបាទនៅម្ដុំអាតំបន់ខាងឡោមព័ទ្ធអញ្ចឹងកាលណាគេដាក់ការសង្ស័យគេមិនមែនឡោមព័ទ្ធតែ10ម៉ែត្រ4ជ្រុងគេឡោមព័ទ្ធធំដល់អញ្ចឹងកំពុងតែឡោមព័ទ្ធកំពុងតែស្ទាក់ចាំមើលហ្នឹងគេឃើញមានបរិសុទ្ធម្នាក់ទៀតគឺបានរត់គេចចេញពីទីតាំងដែលសមត្ថកិច្ចឡោមព័ទ្ធនឹងហើយក៏ត្រូវបានខាងកម្លាំងជំនាញសមត្ថកិច្ចខាត់ខ្លួនបរិសុទ្ធម្នាក់នោះបានថែមទៀតអញ្ចឹងជម្រាបជូនបងប្អូនទាំងអស់គ្នាថារថយន្ត GS 300ពណ៌សដែលអត់មានផ្លាកលេខនឹងបានបើកកិច្ចនៅវេលាម៉ោង10ថ្ងៃទី20យប់មិញនេះឯងដែលចេញពីភូមិសាស្ត្រសង្កាត់ព្រែកកំពឹសខណ្ឌនគរផ្លូវជាតិលេខ2កម្លាំងយើងដេញតាំងបាទកម្លាំងយើងដេញតាំងពីព្រែកកំពឹសផ្លូវជាតិលេខ2នឹងបាទដេញពីព្រែកកំពឹសទៅស្រាប់តែអ្នកបើករថយន្តនឹងគាត់បើកទៅដល់ផ្លូវលេខ104ហើយចូលទៅដីវាលស្រែដែលនៅក្នុងភូមិវាលថ្លាន់សង្កាត់កងណយខណ្ឌនគរទើបប្លង់រថយន្តនឹងចោលអញ្ចឹងគេឃើញត្រឹមចាញ់ពីព្រែកកំពឹសជំរាបជូនបងប្អូនចេះ
ផ្ទះលោកវិលៀមនឹងនៅពេញហួតផ្លូវ60ម៉ែត្រអញ្ចឹងផ្ទះគាត់ក៏ជិតប្រែកកពឹសនឹងដែរបើគិតទៅភូមិសាស្ត្រមែនទេជិតប្រែកកពឹសនឹងដែរទេតែគេប្រទះឃើញរថយន្តនឹងបើកចេញបើកចេញពីប្រែកកពឹសមិនមែនចេញពីផ្ទះលោកវិលៀមព្រោះគេអត់បានឃើញចេញពីផ្ទះលោកវិលៀមទេគេដាក់ការសង្ស័យតំណងរថយន្តនឹងចេញផុតពីផ្ទះលោកវិលៀមហើយអញ្ចឹងណាហើយទៅដល់ប្រែកកពឹសហើយគាត់បើកនៅកន្លែងនោះគឺមូលដ្ឋានឃើញនៅប្រែកកពឹសនោះក៏ចាប់ដានដេញខាត់រថយន្តនឹងពីសង្កាត់ប្រែកកពឹសរថយន្តនឹងអត់ព្រមឈប់ឲ្យកម្លាំងរបស់យើងកម្លាំងមូលដ្ឋានខាត់នៅប្រែកកពឹសទេរថយន្តនឹងគឺបើករហូតទៅដល់ភូមិវាលថ្លាំងនៅផ្លូវលេខ104ផ្លូវលេខ104ភូមិវាលថ្លាំងសង្កាត់កងណយខណ្ឌដង្កោទើបអ្នកបើករថយន្តនឹងប្លង់រថយន្តនឹងចោលនៅកណ្ដាលវាលស្រែហើយរត់គេចខ្លួនតែម្ដងទៅខាងកម្លាំងជំនាញរបស់យើងចូលទៅដល់អត់មានមនុស្សទេគឺមានតែរថយន្ត GS 300ពណ៌សដែលអត់មានផ្លាកលេខត្រូវបានគេប្លង់ចោលហ្នឹងនឹងជម្រាបជូនបងប្អូនឲ្យយល់ឲ្យកាន់តែច្បាស់ដើម្បីកុំឲ្យមានការសង្ស័យថាបន្ទាប់ពីអត់ឃើញមនុស្សហើយក៏កម្លាំងគាត់ចាប់ដើមឡើងពត់ហើយដល់ពេលឡើងពត់ទើបឃើញមានមនុស្សផ្លែកមុខចូលដោអាវផ្ទះប្រជាពលរដ្ឋបាទសុំផ្ទះប្រជាពលរដ្ឋចូលដោសម្លៀកបំពាក់ដោសម្លៀកបំពាក់គេខាត់បានស្ត្រីម្នាក់ហ្នឹងហើយបន្ទាប់មកទៀតកំពុងតែឡើងពត់ហ្នឹងគេខាត់បានបរិសុទ្ធម្នាក់ទៀតដែលដើរចេញពីចំណិតដែលគេឡោមព័ទ្ធនឹងឯងទើបគាត់បានថែមមនុស្សប្រុសនឹងម្នាក់ទៀតហើយដល់ពេលអញ្ចឹងសរុបនៅក្នុងប្រតិបត្តិការនៃការបង្ក្រាបទីតាំងទី2កន្លែងនៅក្នុងសង្កាត់កងណយខណ្ឌដង្កោនេះគេឃាត់ខ្លួនបានមនុស្ស2នាក់ប្រុសម្នាក់ស្រីម្នាក់និងរថយន្ត Lexus GS 300ពណ៌សដែលមានអត់មានផ្លាកលេខមួយគ្រឿងហ្នឹងហើយត្រូវបានខាងកម្លាំងមូលដ្ឋានលោកបានឲ្យរថយន្តស្ទូចមកស្ទូចរថយន្តហ្នឹងដើម្បីយកទៅរក្សាទុកឥឡូវនេះនៅអត្តកាឋាននគរបាលខណ្ឌពោធិ៍សែនជ័យបាទហើយមនុស្សប្រុសមនុស្សស្រីទាំងពីរនាក់ដែលបានឃាត់ខ្លួននៅក្នុងសង្កាត់កងណយខណ្ឌដង្កោនោះក៏ត្រូវបានបញ្ជូនទៅអត្តកាឋាននគរបាលខណ្ឌពោធិ៍សែនជ័យដែរបាទពួកវានៅក្នុងខណ្ឌពោធិ៍សែនជ័យតែមនុស្សពីរទាំង10នាក់ដែលឃាត់បាននៅផ្ទះលោកវិលៀមរួមទាំងលោកវិលៀមម្នាក់ដែរនោះគឺនៅលើដៃរបស់កងរាជអាវុធហត្ថបានន័យថាកន្លែងនោះគឺរាជអាវុធហត្ថអ្នកបង្ក្រាបអ្នកឡោមពាត់តែដល់ពេលរថយន្តនេះគឺកម្លាំងមូលដ្ឋាននគរបាលមូលដ្ឋានអ្នកបង្ក្រាបអញ្ចឹងត្រូវបានបញ្ជូនទៅអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យហើយតាក់ទងទៅនឹងរឿងនេះមានបងប្អូនរបស់យើងដែលគាត់ខមមិននេះខមមិនសួរមកច្រើនថាតើលោកវិលៀមគឺជាមេខ្លោងធំឬក៏យ៉ាងណាជំរាបជូនបងប្អូនថារឿងមេខ្លោងមិនមេខ្លោងអត់ទាន់ដឹងទេសំខាន់ដឹងតែគេខាត់ខ្លួនគាត់ព្រឹកនឹងបញ្ជូនទៅតុលាការបាទតាមអីខ្ញុំទទួលបានណាបាទព្រឹកនេះនឹងបញ្ជូនទៅតុលាការអ្នកពីរតំណាក់ដែលខាត់ខ្លួននៅផ្ទះលោកវិលៀមនោះតែមនុស្សប្រុសស្រីពីរអ្នកដែលខាត់បាននៅជិតរថយន្ត Lexus GS 300នោះមិនដឹងថាបញ្ជូនទៅជាមួយគ្នាឬក៏យ៉ាងណាទេដោយសារតែគឺនៅលើដៃកងកម្លាំងបង្ក្រាបផ្សេងគ្នាបាទតែជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាថាអ្វីដែលមានការចាប់អារម្មណ៍ពីសមត្ថកិច្ចមូលដ្ឋានលោកបានប្រាប់មកនោះថាអ្នកទាំងពីរអ្នកប្រុសហើយនិងស្រីដែលខាត់បានជាមួយនឹង Lexus GS 300ហ្នឹងគេឆែកឃើញរូបថតគាត់ថតជាមួយលោកវិលៀមនិងក្រុមដែលខាត់ខ្លួននៅផ្ទះលោកវិលៀមហ្នឹងដែរបាទអឺត្រង់នេះនេះខ្ញុំអាចនិយាយបានថាចេះនិយាយបកទៅបកមកដើម្បីឲ្យបងប្អូនងាយស្រួលយល់គេខាត់បាននៅផ្ទះលោកវិលៀមពី10នាក់បាទហើយរថយន្តហ្នឹងបើករត់គេចចេញពីព្រៃកពឹសទៅដល់កងណយក្នុងរថយន្តចោលគេខាត់បានប្រុសស្រីនឹងដោយអ្វីដែលខ្ញុំរៀបរាប់មិញដល់ពេលគេឆែកនៅក្នុងកបោបមនុស្សប្រុសមនុស្សស្រីដែលរត់ខិចខ្លួនពី GS 300នឹងគេឃើញមានរូបថតដែលថតជាមួយនឹងគេអាចដាក់ការសន្និដ្ឋានថាតំណងក្រុមនេះគឺជាក្រុមតែមួយអញ្ចឹងណាបាទអញ្ចឹងបាននៃនេះខ្ញុំចង់បញ្ជាក់ជូនទៅកាន់បងប្អូនទាំងអស់គ្នាថាអ្នកទាំងពីរអ្នកដែលខាត់ចេញពី GS 300នោះក៏មានរូបថតភ្ជាប់ជាមួយនឹងលោកវិលៀមដូចគ្នាដែរតែត្រង់ថាអ្នកទាំង4ដំណប់អ្នកដែលត្រូវបានខាត់ខ្លួននោះអ្នកណាខ្លះដែលជាប់ពាក់ព័ន្ធទៅនឹងករណីប្លន់ឬក៏រឿងអីផ្សេងទៀតគឺទុកឲ្យជំនាញនឹងពេលដែលបញ្ជូនទៅតុលាការហើយចំពោះលោកវិលៀមជាមេខ្លោងចោលប្លន់ឬក៏មិនមែនដែលសំណួរបងប្អូនប្រជាពលរដ្ឋសួរមកនេះក៏ខ្ញុំមិនអាចជម្រាបជូនបងប្អូនបានដែរបាទព្រោះនេះគឺអាស្រ័យទៅលើកម្លាំងជំនាញការស៊ើបអង្កេតការស្រាវជ្រាវការបំភ្លឺសាកសួរបន្តបន្តទៀតនៅលើដៃតុលាការពេលដែលបញ្ជូនទៅពេលដែលចេញលទ្ធផលមកយ៉ាងណានោះទើបយើងដឹងថាតើមនុស្ស4ដំណប់អ្នកដែលខាត់ខ្លួនបានពីកន្លែងផ្សេងគ្នាកាលពីយុគមិញនេះអ្នកណាខ្លះដែលជាប់ពាក់ព័ន្ធទៅនឹងករណីប្លន់នៅផ្ទះអញ្ញាអៀនស៊ីមីឬក៏ជាប់ពាក់ព័ន្ធនឹងករណីផ្សេងទៀតគឺបកគលជូននៅខាងជំនាញដល់យើងអត់ទាន់អាចស្រាយបំភ្លឺជូនទៅកាន់បងប្អូនទាំងអស់គ្នាបានទេគ្រាន់តែដឹងថាប្រតិបត្តិការនឹងត្រូវបានហើយនឹងអាវុធ5ដើមបាទអាវុធ5ដើមអញ្ចឹងលោកសុកសវណ្ណវឌ្ឍនាបាសាប់បុងដែលហៅថាលោកវិលៀមនឹងក៏ត្រូវបានខាត់ខ្លួនដែរបាន
ចឹងប្រតិបត្តិការកាលពីយុគមិញនេះគឺសស្រាក់សស្រាំណាស់បងប្អូនពីរកន្លែងផ្សេងគ្នាទាំងភូមិគ្រឹះរបស់លោកវិលៀមនិងទីតាំងនៅក្នុងសង្កាត់កងណយបាទផលសរុបនៃការឃាត់ខ្លួនដូចអ្វីដែលខ្ញុំបានជម្រាបជូនអំបញ្ញមិញអញ្ចឹងចាំមើលថាតើអ្នកទាំង14អ្នកនេះគាត់មានជោគវាសនាដែលគាត់បានប្រព្រឹត្តពីមុនមករឿងអីគេខ្លះយើងក៏អត់ដឹងដូចគ្នាដែរបាទមានតែរងចាំតាមដានទស្សនាបន្តតាមដានព័ត៌មាននេះបន្តគ្រាន់តែដឹងថាបន្តិចទៀតហ្នឹងពូសួយសភាហើយនឹងបងកៅឈឹមគាត់នឹងទៅដល់អធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យបាទដោយសារតែ2អ្នកដែលគាត់បានតែចិត្ត GS 300នោះបញ្ជូនមកអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យអញ្ចឹងទើបក្រុមការងាររបស់យើងទៅដល់ឡៃហ្នឹងថាតើ2អ្នកដែលគាត់បានយុគមិញហ្នឹងបន្តទុកនៅអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យឬក៏បកគោលទៅខាងអាវុធហត្ថក្រុងហើយបាទបាទខាងអាវុធហត្ថហើយដោយសារតែគាត់ខ្លួនបានផ្សេងគ្នាហើយកម្លាំងនៃប្រតិបត្តិហ្នឹងគឺផ្សេងគ្នាទាំងអស់បាទផ្សេងគ្នាទាំងអស់អញ្ចឹងយើងឃើញថាបាទរឿងនេះរយៈពេលថាមួយថ្ងៃចុះនៃប្រតិបត្តិការហ្នឹងណាបាទលឿនមែនទែនហើយយើងក៏មិនដឹងខាងកម្លាំងជំនាញលោកស្រាវជ្រាវនឹងស៊ើបអង្កេតតាមណាដែរហើយបកគលរឿងនេះជូនទៅខាងជំនាញបន្តហើយចាំមើលបញ្ជូនទៅតុលាការនៅព្រឹកនេះសិនទទួលបានលទ្ធផលយ៉ាងណាយើងនឹងជម្រាបជូនទៅកាន់បងប្អូននិងទូរទស្សនិកជនជាបន្តបន្តទៀតយើងខ្ញុំតាំងពីនេះសូមសម្រាប់នៅវគ្គទី2ត្រឹមតែប៉ុណ្ណេះសិនបន្តជួបបងប្អូនក្នុងវគ្គទី3នៅពេលបន្តទៀតនេះដើម្បីកុំឲ្យខកខាន